អាឡូអាឡូខ្ញុំកណាអាត្មាសូមនមស្ការចំពោះបកណាគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់សក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព័ត៌មានសម្រាប់ពេលរាត្រីនេះពី South Philadelphia ទីក្រុង Philadelphia ភាគខាងត្បូងនៃរដ្ឋ Pennsylvania សហរដ្ឋអាមេរិកខ្ញុំកណាអាត្មាសូមធ្វើការវិភាគប្រគេននិងជូនញាតិញោមគ្រប់មជ្ឈដ្ឋានឲ្យបានជ្រាបអំពីទស្សនៈខ្លះៗនៃការធ្វើខ្លួនឲ្យคลายទៅជាមនុស្សម្នាក់ដែលសង្គមទទួលស្គាល់តើចាំបាច់ត្រូវតែមានបុណ្យស័ក្តិលុយកាក់កើតក្នុងត្រកូលខ្ពង់ខ្ពស់ឬក៏មានត្រឹមការតស៊ូប្រឹងប្រែងនិងមានភាពស្មោះត្រង់អាចទទួលបានការស្រឡាញ់រាប់អានពីសង្គមនឹងមានការទទួលស្គាល់ពីមជ្ឈដ្ឋានទូទៅតើកតាដែលបុគ្គលម្នាក់ៗអាចជោគជ័យចាំបាច់ទាល់តែកើតក្នុងត្រកូលជោគជ័យត្រកូលមានបានត្រកូលដែលមានអំណាចទើបសង្គមគេខ្លាចនិងទទួលស្គាល់តើកតានឹងចាំបាច់ទេតើកើតក្នុងត្រកូលមានអំណាចមានលុយមានកាក់អាចទទួលបានការគោរពស្រឡាញ់ពីសង្គមពេញលិញស្រឡាញ់ដោយស្មោះត្រង់ដែលឬទេឬក៏ថាកតាដែលធ្វើខ្លួនឲ្យសង្គមទទួលស្គាល់ស្រឡាញ់រាប់អានដោយស្មោះអស់ពីដួងចិត្តគ្រាន់តែមានត្រឹមការបដិញ្ញាចិត្តមានការប្រឹងប្រែងមានសេចក្តីអំណត់អត់ធន់និងភាពស្មោះត្រង់ក្នុងជីវិតអាចរុញច្រានឲ្យបុគ្គលម្នាក់ៗអាចទទួលបានជោគជ័យក្នុងជីវិតក៏ដូចជាទទួលបានការគោរពស្រឡាញ់ពីសង្គមដូចនៅក្នុងភាសាអង់គ្លេសក្លីមួយគេនិយាយថា earn the respect ទទួលបានការគោរពស្រឡាញ់ពីសង្គមទិដ្ឋភាពនេះខ្ញុំកណាអាត្មាចង់ចង្អុលបង្ហាញអំពីការធ្វើដំណើរតស៊ូរយៈពេល7 10ឆ្នាំរបស់ខ្ញុំកណាអាត្មាភាពដែលទទួលបានការគោរពស្រឡាញ់ពីញាតិញោមជនរួមជាតិខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសនោះគឺមិនចាំប្រាប់មានធនធានទ្រព្យសម្បត្តិអីច្រើនប្រមាណទេគ្រាន់តែមានសម្ភារៈសំរុំល្មមឲ្យតែមានការបដិញ្ញាចិត្តខ្ពស់មានភាពស្មោះត្រង់និងការតស៊ូមិនបោះបង់ចោលក៏អាចរុញច្រានឲ្យមនុស្សម្នាក់ម្នាក់បានជោគជ័យដែរចម្រើនពរដូច្នេះអាត្មាសូមឧទាហរណ៍ផ្ទាល់ឲ្យញាតិអ្វីដែលអាត្មាមានហើយអាត្មាធ្វើមកដល់ថ្ងៃនេះរយៈពេលយូរនឹងទទួលបានជោគជ័យច្រើនអត់មានអីវ៉ាន់ច្រើនទេញោមមានតែ laptop មួយហើយទូរស័ព្ទមួយដែលអាត្មាកំពុងឡាយឲ្យញាតិញោមឃើញនឹងឯងដែលជាគ្រឿងធ្វើឲ្យអាត្មាទទួលបានការគោរពស្រឡាញ់ពីញាតិញោមប៉ុន្តែអរគុណដែរដល់ញោមសិដ្ឋាដែលបានជួយរៀបចំឲ្យអាត្មាមានឡានដើម្បីដឹកសម្ភារៈតិចតួចរបស់អាត្មាដើម្បីដើរធ្វើការបានគ្រប់កន្លែងឲ្យអត់ពិបាកចាំមានការិយាល័យល្អមានកន្លែងធំដុំបានធ្វើការកើតទេញាតិញោមមិនមែនទេសូមកុំគិតថាទាល់តែមានកន្លែងរស់នៅស្រួលមានការិយាល័យធ្វើការល្អមានសម្ភារៈទំនើបបានអាចធ្វើការបានជោគជ័យមិនមែនអញ្ចឹងឯងកុំសម័យអញ្ចឹងអាត្មាគិតថាជាក្តីស្រមៃធំជាងសមត្ថភាពដែលយើងអាចធ្វើបានជាក្តីស្រមៃធំជាងលទ្ធភាពដែលយើងអាចធ្វើបានឧទាហរណ៍នៃការច្នៃប្រឌិតរបស់អាត្មាដែលធ្វើបានប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយបានមកដល់ថ្ងៃនេះអាត្មាទៅលោទៅកន្លែងលក់គ្រឿងសង្ហារឹមគ្រឿងឈើអីផ្សេងៗអាត្មាឃើញគេធ្វើឈើនឹងស្អាត
ហើយអាត្មានឹកឃើញថារបស់ប៉ុណ្ណេះអាត្មាចង់ឆ្នៃឲ្យទៅជាស្អីមួយដែលអាចប្រើបានហើយប្រើបានផលទៀតហើយអាត្មាទិញ webcam គីមួយហើយមិនដឹងធ្វើយ៉ាងម៉េចបានដាក់ webcam នៅមុខកុំព្យូទ័រអាត្មាឲ្យស្រួលអាត្មាទិញឲ្យឈើគីមកកូនដុំនឹងមួយមកអាត្មាទិញឈើនឹងមកដុំ1មេត្រមកកាត់ជា2ជា3ហើយអាត្មាធ្វើប្រដាប់ដាក់ webcam បានដើម្បីបើកកាមេរ៉ាផ្សាយឲ្យញាតិញោមមើលរងថ្ងៃនឹងហើយរបស់ទាំងអស់នឹងថ្មីយកមួយឆ្នៃដោយដៃអត់មានសម្ភារៈច្រើនអត់មានគ្រឿងកលឹងអីច្រើនទេយកមានកូនដេច10មួយម៉ាស៊ីនម៉ូទ័រខូងមួយប៉ុណ្ណឹងហើយថ្មធ្វើបានរបស់នេះមួយហើយថ្មយកមួយឆ្នៃដាក់វិសដើម្បីមូលដល់ថ្មដាក់វិសមូលវាคล้ายទៅជារបស់ស្អាតមួយដែលថ្មអាចប្រើបានចម្រើនពោថ្មអាចប្រើបានឥឡូវថ្មធ្វើពីឈើប៉ុណ្ណឹងស្អាតនឹងសម្រាប់ដាក់ webcam ពំពាក់ webcam នឹងប្រឡោះកណ្ដាលនេះអាចធ្វើការផ្សាយឲ្យញាតិញោមមើលបានប្រចាំថ្ងៃហើយអាត្មាទៅលោទៅ Walmart ឃើញកូនតុមួយទូចដែលអាចបត់ដាក់អង្គូតឡានបានហើយអាត្មាយកមកធ្វើជាកន្លែងធ្វើការចល័តគេញោមអាត្មាដាក់ប៉ុណ្ណឹងអាត្មាដាក់តែប៉ុណ្ណឹងមកហើយអានេះជា webcam អាត្មាអាត្មាដាក់អញ្ចេះចម្រើនពរដាក់ webcam ប៉ុណ្ណេះហើយនេះកូនកៅអីអាត្មាទូចមួយកូនកៅអីនឹងអាចបត់បានដាក់ក្នុងគូតឡានហើយដើរទៅណាក៏ធ្វើការកើតដែរអត់ពិបាកចាំមានសម្ភារៈអីទៅលើបានយើងធ្វើការកើតមានគេបន្រើឆ្វេងស្ដាំមានគេធ្វើចង្ហាន់ប្រគេនបានយើងធ្វើការជប់ជ័យទេអត់អញ្ចឹងទេញោមហើយបងប្អូនយុវជនសិស្សនិស្សិតអីជាដើមសូមកុំបន្តគិតថាពេលយើងបានកម្លាំងល្អបានយើងចេះធ្វើការបានហើយយើងធ្វើឲ្យសង្គមស្គាល់យើងអត់ទេសាមញ្ញក៏យើងធ្វើឲ្យសង្គមគោរពយើងបានរឿងដែលធំជាងគេមិនមែនមកពីការិយាល័យល្អសម្ភារៈល្អទេរឿងធំជាងគេគឺចិត្តល្អរឿងធំជាងគេគឺស្មោះត្រង់រឿងធំជាងគេគឺរឿងមាំតស៊ូជួបឧបសគ្គមិនបោះបង់យើងនឹងជួបជ័យហើយនេះជាបទបង្ហាញនៃបទពិសោធន៍ដែលអាត្មាធ្វើឲ្យសង្គមទទួលស្គាល់អាត្មាទោះជាគេមិនស្រឡាញ់អាត្មាច្រើនយ៉ាងណាក៏ដោយក៏មានសង្គមខ្លះគេស្រឡាញ់អាត្មាខ្លះដែរចឹងសុខថាអាត្មាមានស្អីខ្លះដែលធ្វើឲ្យសង្គមស្គាល់អាត្មាបានស្រឡាញ់អាត្មាបានអត់មានអីច្រើនទេញោមឥឡូវអាត្មាភ្ជាប់អានេះរួចហើយធ្វើដោយដៃខ្លួនឯងតុនេះទិញគេក្អែងនេះទិញគេហើយអាត្មាធ្វើការប៉ុណ្ណឹងបានស្រួលបំផុតជោគជ័យទៀតហើយអាត្មាមានកូន webcam នេះមិនសមលុយបានទិញបាន webcam មួយសំលុយទិញយកមកប្រើយូរហើយយើងទៅសំលុយបានយកមកប្រើប្រាស់ហើយខំសំកន្តិកទី microphone នេះលោកមកពីអូស្ត្រាលីអយចម្រើនពរអញ្ចឹងយើងសំអានេះខ្សែឌុយតានេះលោកមកពីអូស្ត្រាលីលបងបញ្ញាបតិពអយសំទុកវិចទុករបស់ទួយតាចយើងកុំប្រមាទវាត្រូវទុកវាឲ្យគង់អញ្ចឹងបានមើលនឹងទេសនាពុទ្ធសាសនារបស់ដែលមិនទាន់មានធ្វើឲ្យមានរបស់ដែលមានហើយការពារឲ្យគង់របស់ពីរនេះជាអំណោយទានមកពីអាដាលេតប្រទេសអូស្ត្រាលីថ្មរិសារបស់នេះទុកហើយថ្មប្រើបានរហូតប្រចាំម្ដងថ្ងៃនេះហើយដូចនេះរបស់គេកវិតចលសម្រាប់ឆាយថ្មរបស់គេកវិតចលថ្មរើសទុកហើយខ្ចប់ទុកថ្មមានមកកញ្ចប់ប៉ុណ្ណេះរបស់ដែលគេកវិតចលទាំងអស់នេះប្រើបានប្រចាំថ្ងៃយំអត់ប្របាក់ទៅរត់ទិញគេទេហើយយើងចាត់ចែងដាក់ទុកតាមកំប៉ុងតាមកញ្ចប់មកកញ្ចប់មកកញ្ចប់កញ្ចប់ណាត្រូវដាក់អីចឹងទៅកំប៉ុងណាត្រូវដាក់អីចឹងយើងដាក់រៀបចំទុកទៅចម្រើនពរអញ្ចឹងយើងមិនចាំប្របាក់ទេតាមាន
នៃចំណេះដឹងខ្ពស់រៀនបានសាលាពីរសាលាល្អហើយត្រឡប់ទៅវិញមានការិយាល័យល្អបានធ្វើការបានជោគជ័យក្នុងជីវិតអត់អញ្ចឹងទេធំជាងគេធ្វើរបស់ដែលទូចឲ្យកើតហើយមានរបស់ទូចហើយការពារវាឲ្យគង់ឧទាហរណ៍អាត្មាធ្វើរបស់ទូចមួយនេះដែលអាត្មាទិញពីគេមកដោយអាត្មាដាក់ឲ្យញោមមើលមិញហើយអានេះមូលដោះចេញបានហើយទូចស្រួលកាន់ស្រួលធ្វើហើយយើងអត់សាមញ្ញបំផុតហើយស្អាតទៀតញាតិញោមយើងអត់ប្របាក់អីធំដុំទេហើយរបស់នេះពេលទៅណាអាត្មាដោះដាក់ថងយាមបានទូចមួយហើយនេះអាត្មាដោះបានទេតែអាត្មាអត់ចង់ដោះដោយសារវាដោះឈើចុះលែងចុះលែងវាលំនឹងប្របាក់យកអីមកប្រធានដើម្បីឲ្យវាជាតិស្អិតល្អទៅវិញអញ្ចឹងយើងរបស់ប៉ុណ្ណេះយើងធ្វើការបានញាតិញោមអត់បាក់ទិញអីរបស់ទៅណើបានដាក់ធ្វើការផ្សាយបានទៅទូរទស្សន៍អនឡាញកើតអត់ទេមិនប្របាក់ដល់ម្លឹងញោមគឺយើងរស់នឹងរៀនរស់ដោយរបៀបសាមញ្ញសាមញ្ញធ្វើរបស់សាមញ្ញសាមញ្ញឲ្យកើតអញ្ចឹងឥឡូវអាត្មាដាក់ឲ្យញោមមើលនេះកាមេរ៉ា webcam អាត្មាពំពាក់លើនេះ verb ជាតិបណ្ដោយញោមអត់ប្របាក់ដាក់ទៅណាទេវាយើងទៅឥឡូវយើងដកជើងវាសិនមិនដឹងពុកឯងមកអាត្មាសរេរវាដាក់ពាក្យត្រូវជាតិល្អហើយជើងបន្តឌីដើម្បីអាត្មាដាក់ laptopស្រួលបំផុតញោមយើងចំណាយទូចបានផលច្រើនដែរហើយក៏ការទទួលបានការស្រឡាញ់រៀបអានពីសង្គមមានរបស់ល្អការិយាល័យស្អាតហើយមានកន្លែងរស់ទំនើបកន្លែងរស់ល្អបានធ្វើការបានជោគជ័យទេមិនមែនទេសូមកុំគិតប្រភេទហ្នឹងមិនល្អទេវាបំបាក់ទឹកចិត្តខ្លួនឯងទេ laptop នេះគឺជាអំណោយទានដែលញោមនៅក្រុងទីក្រុងភ្នំពេញគាត់ឆ្លាញ់សង្គមប្រឹងជួយអាត្មាបាន laptop នេះអាត្មាប្រើយូរឆ្នាំហើយហើយអាត្មាប្រវត្តិនៃការធ្វើការតស៊ូមានរបស់គេអុយ2ធំ laptop 1អង្ការ1នៅក្នុងទីក្រុងភ្នំពេញប្រគេននៅឆ្នាំ2013អាត្មាធ្វើការរហូតបានជោគជ័យហើយមានទូរស័ព្ទ1មិនមែនទិញខ្លួនឯងទេប្រជាតការនៅវត្តពពុទ្ធិវង្សវត្តពោធិវង្សទីក្រុងប៉ារីប្រទេសបារាំងឈ្មោះលោកគ្រូពេជ្រសមុនប្រគេន Samsung Galaxy 1 Samsung Galaxy Note 1ហើយនៅពេលនឹងតម្លៃដូចជា700អឺរ៉ូពីឆ្នាំ2014ប្រើការល្អទូរស័ព្ទថ្មនៅតែដើរហើយនៅតែប្រើការបានផលច្រើនអញ្ចឹងមានតែ laptop 1កូនទូរស័ព្ទ1ថ្មធ្វើការអុយសង្គមស្គាល់ថ្មបានអញ្ចឹងក្រោយពី laptop នឹងវាយូរពេកទៅ6 7ឆ្នាំអត់ដែលខូចណាម្ដងទេព្រោះយើងស្រឡាញ់វាយើងអោបវាអញ្ចឹងយើងប្រើការបានប៉ុន្តែវាដើរកាន់តែយឺតទៅយឺតទៅអាត្មាក៏ប្រកាសបានញោមម្នាក់ក៏ជួយ laptop 1 laptop នេះថ្មីអាត្មាប្រើបានប៉ុន្តែចៃដន្យធ្លាក់ពីលើឡានក្រុងបែកឆេបអស់យ៉ាងទៅប៉ុន្តែនៅតែប្រើបានល្អស្អាតហើយធ្វើការបានច្រើនមានរបស់ប៉ុណ្ណឹងដាក់មកស្អាតហើយភ្ជាប់ webcam ជា webcam បានធ្វើការបានផ្សាយបានឲ្យញាតិញោមឃើញរឿងថ្ងៃហ្នឹងគឺអាត្មាមានរបស់ប៉ុណ្ណឹងនេះផ្ទាល់ខ្លួនអាត្មាមានប៉ុណ្ណឹងទូរស័ព្ទជាផ្សាយរបស់មានប៉ុណ្ណឹងហើយមានឡានមួយដែលញោមទើបជួយរៀបចំជួយដើម្បីផ្ដល់លទ្ធភាពឲ្យអាត្មាធ្វើការដូច្នេះពីព្រឹកញោមឃើញអាត្មានៅវើជីញ៉ារស៊ីលឃើញអាត្មាមកដល់ Philadelphia ហើយថ្ងៃស្អែកអាត្មានឹងទៅរត់ផ្សេងទៀតអញ្ចឹងយើងធ្វើការបានគ្រប់ទីកន្លែងដោយមានឡានមួយហើយនេះជារបស់ដែលអាត្មាត្រូវរស់មួយយប់មួយយប់
ហើយមាន sleeping bag មួយនៅក្នុងមានតង់មួយនៅក្នុងឡានព្រោះអត់មានបន្ទប់អីដេកស្រួល4ហើយមានកន្លែងរស់អាចិនត្រៃអីទេគឺរបស់ប៉ុណ្ណឹងអាត្មាដើរបានទៅណាអាត្មាដេកអណ្ដឹងអាត្មាធ្វើការបានហើយឥឡូវអាត្មាមានរបស់ប៉ុណ្ណឹងនៅគូតឡានឃើញហើយស្អាតអាត្មាធ្វើការបានជោគជ័យល្អហើយផលនៃការខំប្រឹងប្រែងរបស់អាត្មាក៏វាអាចคล้ายជាទុនមួយធំឧទាហរណ៍ឈ្មោះដែលនៅល្អប្រហែលអាត្មាបើចង់ទៅរោរបស់ទទួលទានគេស្គាល់តម្លៃយើងស្រេចយើងបង្កើត brand name មួយបានល្បីហើយដូច្នេះយើងការពារតែ brand name នោះទោះជាយើងមិនធ្វើអីធំជាងនោះឲ្យតែយើងការពាររបស់ដែលយើងមានយើងនឹងបានផលហើយអញ្ចឹងបានរឿងនៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គប្រកាសសម្ដែងថាសម្បត្តិទាំង4ចាំបាច់ឧទានសម្បត្តិធ្វើរបស់មិនទើនកើតដូចជាកសាងកិត្តិយសជាដើមខំប្រឹងធ្វើរោរូបភាពណាដែលយើងអាចធ្វើបានធ្វើឲ្យបានក្រោយពីមានកិត្តិយសគេឈ្មោះហើយអរខៈឲ្យបានដើម្បីការពារកិត្តិយសគេឈ្មោះនោះបានទាល់តែមានកល្យាណសម្បត្តិគឺមានញាតិមិត្តមានការស្រឡាញ់រាប់អានមានការគាំទ្រពីសង្គមយើងនឹងរក្សាកិត្តិយសយើងបានហើយកុំក្បត់ទំនុកចិត្តកុំក្បត់ខ្លួនឯងកុំធ្វើឲ្យខ្លួនបាត់បង់សុចរិតនៅក្នុងជីវិតប្រចាំថ្ងៃធ្វើឲ្យមួយនឹងបានរឿងខាងដើមដែលកើតហើយគួងបន្ទាប់មកទៀតគឺសម្មជីវតាចន្ទនពោសម្មជីវតាមានន័យថាចិញ្ចឹមជីវិតស្មើតាមលំអានកុំហ៊ឺហាខ្លាំងពេកកុំក្អឺតកទោមកុំយងឃ្នូងខ្លាំងពេកយើងធ្វើជីវិតសាមញ្ញធម្មតាស្មើគីស្មើឯងស្មើមុខស្មើមិត្តនៅសង្គមគេយើងនឹងដើរទៅមុខបានដោយឆ្ងាយដោយស្រួលហើយបើពុំដូច្នោះទេអ្វីដែលយើងជោគជ័យអ្វីដែលយើងបានវានឹងបាត់ទៅវិញសូមញាតិញោមមេត្តាពិចារណាទៅលើគោលការណ៍របស់ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងពីរឿងអនិច្ចំគឺរបស់មិនទៀងចន្ទនពោអនិច្ចារបស់កើតហើយរលត់ទៅវិញអញ្ចឹងកិត្តិយសគេឈ្មោះអាចបង្កើតបានកើតហើយក៏អាចបាត់ទៅវិញបានយ៉ាងលឿនដែររឿងធัวអនិច្ចានេះគឺគ្មានអ្នកណាមួយអាចរក្សាវាបានទេរបស់ដែលវាមានការកើតឡើងហើយធម្មតាវាមានការរលត់ទៅវិញជាធម្មតាដូចក្នុងគាថាខ្លីមួយយ៉ាងកេញសមុទ្ទយធម្មញនិរោធធម្មញរបស់ទាំងឡាយណាដែលមានការកើតឡើងហើយជាប្រក្រតីធម្មតារបស់ទាំងឡាយនោះរមែងមានការរលត់រលាយទៅវិញជាធម្មតាអញ្ចឹងដែរចន្ទនពុដូច្នេះបញ្ជាក់សារជាថ្មីទៅជូនញាតិញោមហេតុអីបានអាត្មាធ្វើបទបង្ហាញថ្ងៃនេះចង់ប្រាប់ញាតិញោមជាពិសេសបងប្អូនយុវជនដែលស្ថិតនៅក្នុងការតស៊ូធ្វើការដើម្បីបានជ័យជំនះនៅក្នុងជីវិតរបស់យើងដើម្បីបានជីវិតជោគជ័យសូមបងប្អូនយុវជនបងប្អូនញាតិញោមមេត្តាកុំរំពឹងថាទល់តែយើងមានទទួលបានលទ្ធផលជ្រុំជ្រែងពីសង្គមជ្រុំជ្រែងពីក្រុមគ្រួសារជ្រុំជ្រែងពីអ្នកណាអ្នកណាទាំងអស់ទើបយើងធ្វើបានជោគជ័យសូមកុំគិតអញ្ចឹងការជ្រុំជ្រែងពីសង្គមការជ្រុំជ្រែងពីញាតិមិត្តនៅខាងខាងគ្រាន់តែជាបច្ច័យមួយជួយទ្រទ្រង់ជួយរុញយើងឲ្យជោគជ័យរីឯការខំប្រឹងប្រែងផ្ដល់ទំនុកចិត្តកសាងភាពស្អាតស្អំហើយរស់ឲ្យមានសុចរិតភាពល្អនោះជាបច្ច័យចាំបាច់បច្ច័យមានន័យថាគ្រឿងទ្រទ្រង់គ្រឿងទ្រទ្រង់នៅសកម្មភាពនៅជីវិតរបស់យើងឲ្យជោគជ័យគឺចេញពីខ្លួនយើងដោយផ្ទាល់នឹងតែម្ដងគំរងចាំអ្នកដទៃគេលើកទ្រយើងគំរងចាំអ្នកដទៃគេក្រាបឲ្យយើងឈានពីលើគេឲ្យយើងខ្ពស់ជាយាមលូតខ្លួនយើងឲ្យខ្ពស់ដើម្បីលូតខ្លួនយើងឲ្យខ្ពស់សម្លឹងមើលពេល
សម្លឹងមើលការងារដែលស្ថិតក្នុងសមត្ថភាពយើងអាចធ្វើបានហើយធ្វើការងារនោះកុំបោះបង់ចោលធ្វើការងារនោះឲ្យចប់ធ្វើការងារឲ្យចប់ឲ្យជោគជ័យឲ្យកើតផលទាំង3កត្តានេះបើយើងធ្វើពីរឿងទូចឲ្យចប់ជោគជ័យបានផលផលទូចក៏ដោយធំក៏ដោយឲ្យបានសិនជាបច្ច័យទី1បើរៀបជាកម្មចិន្តែវិញជាកម្មទី1នៃការធ្វើឲ្យជោគជ័យហើយបើយើងចេះធ្វើបានជោគជ័យពីកម្មទី1ប្រកបណាស់កម្មទី2កម្មទី3ក៏វានឹងជោគជ័យអញ្ចឹងដែរចំណានពូជាបទពិសោធន៍ដែលអាត្មាដើរមកដល់ម៉ោងនេះរយៈពេល7ដល់10ឆ្នាំគ្មានវត្តណាមួយគេហ៊ានទទួលឲ្យធ្វើជាសមាជិកវត្តគេទេគេចាត់ទុកយើងជាមនុស្សប្រឆាំងជាអ្នកដែលមានទិដ្ឋិផ្ទុយពីគេប្រឆាំងនឹងរបបអញ្ចឹងគេអត់ហ៊ានឲ្យយើងនៅទេប៉ុន្តែបើសិនជាអាត្មាបោះបង់ការតស៊ូដោយការប្រមាថពីសង្គមហើយត្រឡប់សឹកដោយសារអត់វឹកនៅម្លេះអាត្មាបរាជ័យម្លេះអាត្មាមិនបានធ្វើឲ្យសង្គមទទួលស្គាល់និងគាំទ្រអាត្មាទេហើយទោះជាអ្នកធ្លាប់គាំទ្រអាត្មាហើយចង់ឲ្យអាត្មាដូរជំហរពីការប្រឆាំងនឹងរបបផ្ដាច់ការប្រឆាំងនឹងអំពើអយុត្តិធម៌សង្គមអាត្មាអត់ដូរទេមានញាតិញោមច្រើនណាស់នៅក្នុងទីក្រុងស្តុកតុននិងទីក្រុងផ្សេងៗនៃសហរដ្ឋអាមេរិកធ្លាប់ជាអ្នកគាំទ្រអាត្មាហើយបើសិនជាអាត្មានិយាយអីមិនពេញចិត្តមិនចំបំណងគេគេចង់ឲ្យអាត្មាដូរអាត្មាដូរទេការរៀបអានការស្រឡាញ់ការទំនុកបំរុងជាផ្នែកមួយប៉ុន្តែជំហរពុតប្រកបរបស់មនុស្សបើដូរតាមការចង់បានរបស់អ្នកគ្រប់គ្រងយើងនឹងបាត់ជំហរពុតប្រកបរបស់យើងហើយបើជំហររបស់យើងនៅរឹងមាំយើងដើរទៅមុខដោយត្រង់យូរនឹងឆាប់គេនឹងចាប់ផ្ដើមពនិតឃើញតម្លៃរបស់យើងសូមមេត្តាកុំព្យាយាមពង្អួតខ្លួនយើងតែព្យាយាមរក្សាតម្លៃខ្លួនយើងឲ្យគង់ថ្ងៃណាមួយតម្លៃរបស់យើងនឹងឲ្យផលញ្ញដានពោឲ្យផលការខឹងសម្បាពីអតីតកាលវាអាចคล้ายទៅជាការរៀបអានដ៏ស្មោះស្ម័គ្រមួយទៀតញ្ញដានពោអញ្ចឹងវាត្រឡប់មកនឹងចំណុចនេះខ្ញុំកណាអាត្មាសូមកោតសរសើរថ្លែងអំណរអរគុណដល់ញាតិញោមដែលគាំទ្រជាពិសេសក្រុមគ្រួសារញោមផាតនួនញោមយូផាតនួនដែលបានជួយគាំទ្រអាត្មាហើយនឹងក្រុមគ្រួសារញោមលោកប៊ុនលេងដែលបានគាំទ្រអាត្មាគ្រប់កលៈទេសៈគាំទ្រអាត្មាតាំងពីមិនស្គាល់មុខអាត្មាមិនដែលឃើញអាត្មាគ្រាន់តែឮតាមអ្នកដទៃណែនាំក្រុមគ្រួសារញោមលោកប៊ុនលេងបានបន្តគាំទ្រអាត្មារហូតមកដល់ឥឡូវនេះជាផ្នែកមួយដែលអាត្មាបានរសារតម្លៃរបស់អាត្មាធ្វើឲ្យការគាំទ្រមានមហូតមកដល់ថ្ងៃនេះអញ្ចឹងការចែករំលែកបទពិសោធន៍ថ្ងៃនេះវិលផ្សារភ្ជាប់បទពិសោធន៍នេះទៅនឹងការតស៊ូនយោបាយឲ្យបានជោគជ័យញាតិញោមខ្លះនិយាយបំបាក់ស្មារតីថាយើងតស៊ូគេមិនជោគជ័យទេព្រោះយើងអត់អាវុធយើងអត់មានទើបយើងអត់មានតលាការយើងអត់មានលុយតស៊ូប្រឆាំងជាមួយនឹងជនផ្ដាច់ការគេមានអ្វីអ្វីសពបែបយ៉ាងយើងតស៊ូជាមួយគេមិនឈ្នះទេអាត្មាមានជំហរថាអាត្មាធ្វើបានឈ្នះអ្វីដែលអាត្មាចាញ់បរាជ័យគឺពិបាកក្នុងការបដូរអិរិយាបថកុំអោយសង្គមខ្មែរឆាប់ជឺបុគ្គលយកឧទាហរណ៍បុគ្គលសានប៊ុនធឿនដែលជីប្រមាថអាត្មាចាស់ដៃក្នុងពេលវេលាបនលុបណ្ឌិតកែមលីហើយញាតិញោមបន្តផ្ដល់ថវិកាអោយបុគ្គលសានប៊ុនធឿនផឹក ABC គ្រប់ពេលហើយអាត្មាថាជាមនុស្សរបស់គេគេបញ្ជូនមកទេថ្ងៃណាមួយគេនឹងវិលទៅរកសម្បុករបស់គេវិញញាតិញោមអត់ជឿអាត្មាទេតែអាត្មានឹងចំណែនឈ្នាននេះពេលឃើញគេមានប្រជាប្រិយចំណែនឈ្នាននេះនឹងគេហើយអាត្មាឈប់ឆ្លើយតបនឹងញាតិញោមគ្រាន់តែ
ទុកឱកាសយកពីលបញ្ញុលញាតញោមឥឡូវសានប៊ុនធឿនគ្រាន់តែធ្វើជាចាងវាងកសែតអត់ទីស្នាក់ការផឹកស្រាអាបេសេជាប្រចាំបានលើងជាវរៈសណីត្រីញាតញោមប្រុសស្រីដែលធ្លាប់គំត្រូបាក់ទឹកចិត្តសូមគំបាក់ទឹកចិត្តព្រោះយើងចាញ់បោកគេដែរបើនិយាយភាសាឲ្យស្រួលឲ្យសាមញ្ញថាយើងមើលឈួតដែរដែលយើងមិនចេះតាមដានយើងមិនស្គាល់តម្លៃហើយចាំខឹងគេពេលគេរត់ចោលមួយទៀតហើយរៀនមិនចប់បាក់ឌុបនាងធីសវណ្ណថាចេញមកលូឡាតាមបណ្ដាញសង្គមថ្មប្រាប់ថាចេញបោកហើយគុំទុនអាលជ្រុលគុំទុនអាលជ្រុលជ្រើមថ្ងៃណាមួយមនុស្សវីប៉ុណ្ណេះដែលមិនទាន់មានចំហោបတ်ប្រសោតនយោបាយច្បាស់លាស់វានឹងដូចចិត្តទៅតាមបរិបត្តិនយោបាយញោមញោមខឹងនឹងអាត្មាថាអាត្មាចំណែននឹងក្មេងស្រីប៉ុន្តែថ្ងៃនេះអ្នកណាយចំណែនពុតប្រកបញោមបានឃើញដោយខ្លួនឯងហើយមួយទៀតប្រសងដែលខំប្រឹងទិសនាល្បីចុះល្បីលើងគេទៅធ្វើពិធីអភិសេកស្រោចសុគន្ធវេរីដោយសារសម្ដេចដីជូផ្ដាល់មីដៃទូអង្គដូចជាព្រះអង្គភិនវុទ្ធីនេះជាដើមញាតញោមឃើញហើយលោកធ្វើមកប្រៅយើងកោតសរសើរយើងស្រឡាញ់ប៉ុន្តែចុងក្រោយហេតុអ្វីក៏យករូបភាពនៃការពាក្យផ្លាបាំងផ្លិតអោយប៉ះពាល់ដល់អារម្មណ៍របស់អ្នកស្រឡាញ់គ្រប់រាប់អានចិនរិនពុកអញ្ចឹងក្នុងរបបសង្គមខ្មែរមានរឿងខុសទាំងអ្នកបូមានរឿងខុសទាំងអ្នកនៅក្រហោះបើយើងសម្លឹងឃើញសកម្មភាពតែមួយជ្រុងហើយយើងនាំគ្នាលួងគំត្រោភ្លាមយើងជាអ្នកបរាជ័យដោយខ្លួនយើងវិលមកលើការតស៊ូជាមួយនឹងពួកហ៊ុនសែនទី1ត្រូវស្គាល់មនុស្សដែលហ៊ុនសែនប្រឡែងមកទី2ត្រូវមានចំហឲ្យពុតប្រកាសឈោនៅជាមួយអ្នកដែលមានការបដិញ្ញាចិត្តខ្ពស់មិនចោះញោមនឹងការគម្រាមកំហែងមិនចោះញោមនឹងការរំលាយរឿងរំលោភមកលើសិទ្ធិរបស់អ្នកតស៊ូសូមឲ្យញាតញោមនៅលើទឹកដីប្រជាធិបតេយ្យនេះដូចចិត្តសាជាថ្មីបើមានប្រសងអង្គណាមានអ្នកស្នេហាជាតិរូបណាគេស្រឡាញ់សង្គមកុំពីបជ្រេរដាក់គេកុំបំបាក់ទឹកចិត្តគេទុកឲ្យគេដើរទៅមុខឲ្យបានឆ្ងាយចម្រើនពរហើយបើយើងមិនបានធ្វើប៉ុណ្ណឹងទេសូមញាតញោមកុំយំសោកស្ដាយកុំចង់បានអ្នកស្នេហាជាតិអ្នកស្នេហាជាតិនិងអ្នកតស៊ូពិតប្រាកដគឺយើងអ្នកបង្កើតមិនមែនកើតឡើងដោយឯងឯងទេគឺយើងអ្នកបង្កើតយើងអ្នកជ្រុំជ្រែងបើយើងមិនបានបង្កើតយើងមិនបានជ្រុំជ្រែងបើយើងរស់អ្នកស្នេហាជាតិមិនបានមិនមែនជាកំហុសរបស់អ្នកដែលមិនស្នេហាជាតិទេគឺកំហុសរបស់យើងអ្នកនឹងអ្នកដែលមិនបង្កើតអ្នកស្នេហាជាតិហ្នឹងមិនបង្កើតអ្នកតស៊ូឲ្យពុតប្រកាសហ្នឹងចិនរិនពូដូច្នេះបទពិសោធន៍ឧទាហរណ៍ជាស្ដែងដោយថ្មចិនរិនពូប្រាប់ញាតញោមហើយថ្មមានតែរបស់ប៉ុណ្ណឹង laptop 1ទូរស័ព្ទ1 webcam នេះទើបទិញបានថ្មធ្វើឲ្យសង្គមទទួលស្គាល់អាត្មាក្រិនតែមានកូនរបស់ពីរតូចតាចប៉ុណ្ណឹងអញ្ចឹងភាពជោគជ័យដែលធំជាងគេកូនសដែលអាចចាក់សង្គមបានឲ្យរបើទូទាំងពិភពលោកទូទាំងសកលលោកមិនមានក្រុមហ៊ុនណាធ្វើកូនសជោគជ័យទេហើយក៏មិនមានគ្រូណាអាចផ្ដល់ថ្នាំជោគជ័យឲ្យយើងដែរថ្នាំដែលជោគជ័យធំជាងគេគឺបដិញ្ញាចិត្តថ្នាំដែលជោគជ័យកូនសដែលចាក់ឲ្យសង្គមរបើបានគឺភាពស្មោះត្រង់ហើយកូនសដែលអាចជោគជ័យចាក់សសង្គមឲ្យរបើមួយទៀតគឺមិនបោះបង់គោលជំហរទាំងអស់នេះជារឿងជោគជ័យមួយដែលអាត្មាលើកឧទាហរណ៍ពីរឿងជីវិតអាត្មាដដែលៗថាគេគម្រាមកំហែងធ្វើបាបមនុស្សវត្តនៅសុំក្លែងដេកមិនបានសុំក្លែងរស់មិនកើត7ដល់10ឆ្នាំបើអាត្មាបោះបង់អាត្មាអត់ជោគជ័យគេអត់ស្គាល់អាត្មាទេអាត្មានៅដើរតទៀតមកដល់ថ្ងៃនេះពេលខ្លះ
បើលោកគេនៅគេធ្វើបាយឲ្យឆាន់បើអត់លោកគេគេអត់ឲ្យយើងឆាន់អានឹងរឿងធម្មតាប៉ុន្តែសູ້តែឈឺចាប់ឯងយើងអត់ឈឺចាប់ឯងយើងបន្តដើរឲ្យដល់ទិសដៅរបស់យើងហើយមិនមែនមានតែមួយកលែងទេរឿងគេប្រងាត់បាយគ្រប់តែកលែងប៉ុន្តែសູ້តែឈឺចាប់ឯងអត់ទេធម្មតាប៉ុន្តែហេតុអីបានថ្មីយកមកចែករំលែកមកចែករំលែកចង់ឆ្លោះបញ្ចាំងថាសុំកុំអស់សង្ឃឹមពេលជួបឧបសគ្គសុំកុំបោះបង់កុំរៀតថយបើយើងបោះបង់នឹងបញ្ហាដែលយើងដើរទៅជួបយើងមិនរកផ្លូវផ្សេងដែរមាននេះថាយើងព្រមចុះចេញដោយមិនធ្វើដំណើរឲ្យដល់ទិសដៅរឿងទាំងអស់ហ្នឹងចាំបាច់ណាស់យុវជនដែលមានវ័យល្បាក់25ទៅ30ទៅ45នេះជាដំណើរនៃការជោគជ័យរបស់បុគ្គលម្នាក់ម្នាក់បើយើងរងចាំពេលវេលា45ឡើងលើចាំយើងងើបមកតស៊ូហើយដើរឲ្យដល់ទិសដៅច្រើនតានេះបរាជ័យញោមកើតមើលអ្នកដែលចាប់ផ្ដើមជោគជ័យក្នុងជីវិតគឺចាប់ពីវ័យ25 27ដល់35ជាវ័យដែលលូតហើយហ៊ានធ្វើការសម្រេចចិត្តខ្ពស់បើលើសពីនោះហើយគឺតឹងបន្តិចហើយអញ្ចឹងដោយថ្មបတ်ពិសោធន៍ខ្លួនថ្មផ្ទាល់ថ្មចាប់ផ្ដើមការងាររបស់ថ្មដែលសង្គមទទួលស្គាល់ពីថ្មមានវ័យ35 36គឺថ្មលូតឲ្យផុតហើយបើទោះពីសេជាងទៅគឺកម្លាំងធម្មពលធ្លាក់ចុះការសម្រេចចិត្តយឺតយ៉ាវហើយអាចបើនៅគ្រហស្ថមានប្រពន្ធមានកូនអាចមិនមានភាពងាយស្រួលក្នុងការធ្វើការសម្រេចចិត្តឲ្យចំទិសដៅទេដានពូតែបើអ្នកដែលមានទុននៃការសម្រេចចិត្តបទពិសោធន៍នៃការសម្រេចចិត្តបទពិសោធន៍នៃការឆ្លងកាត់ឧបសគ្គទោះជាវ័យដល់70ឆ្នាំក៏នៅតែមានការសម្រេចចិត្តត្រូវព្រោះធ្លាប់ធ្វើត្រូវរាប់សិបឆ្នាំមកហើយអញ្ចឹងសូមញាតិញោមយកកតាទាំងអស់នឹងទៅបែងចែកចោះជាបទពិសោធន៍សូមញាតិញោមកុំចាប់ទុកថានេះជាការទាំងអូនទាំងអែជាការវៃបហាជាបទពិសោធន៍ដែលអាត្មាបានដើរឆ្លងកាត់ហើយអាត្មាបានធ្វើការងារនឹងបានសង្គមមួយទទួលស្គាល់អាត្មាហើយនៅស្រុកខ្មែរដូចគ្នាញោមអត់មានសមាជិកវត្តណាមួយទេក្នុងស្រុកខ្មែរអាចទៅសឹងតែនេះមកយុបតែនោះមកយុបប៉ុន្តែអាត្មាដើរបានដល់ទិសដៅរបស់អាត្មាមកដល់ស្រុកអាមេរិកក៏គ្មានទីតាំងរស់ច្បាស់លឿនដែរប៉ុន្តែអាត្មានៅតែដើរតទៅមុខទៀតនៅតែដើរឲ្យជោគជ័យហើយសេចក្តីប្រាថ្នារបស់អាត្មាមិនត្រឹមប៉ុណ្្នឹងឯងអាត្មាដើរទៅទៀតដើរទៅឲ្យដល់កម្រិតមួយមានសមិទ្ធផលច្បាស់លឿនជាស្នាដៃរបស់អាត្មាពុទ្ធប្រកបហើយគឺអាត្មាប្រគល់ឲ្យអ្នកផ្សេងអាត្មាថយទៅនៅដេកដាំតែផឹកនៅឯជើងភ្នំមានថ្មជាខ្នើយមានភ្នំជាបន្ទប់ដ៏អស្ចារ្យជាសេចក្តីប្រាថ្នារបស់អាត្មាសូមកុំយល់ច្រឡំថាក្រែងថ្ងៃណាចង់ខ្លាចអេដាមនេះអេដាមនោះក្នុងរបបនេះមិនអាចធ្វើអេដាមកើតទេតែបើអេដាមនឹងអាត្មាធ្វើដោយខ្លួនឯងអានឹងអាចជាសេចក្តីប្រាថ្នាតែបើប្រាថ្នាជាមួយនឹងរបបជាមួយនឹងសង្គមសប្តាហ៍ថ្ងៃមិនមែនជាសេចក្តីប្រាថ្នារបស់អាត្មាទេអាត្មាចង់ឃើញសង្គមខ្មែរមានការផ្លាស់ប្ដូរចង់ឃើញពលរដ្ឋខ្មែរដែលតស៊ូមិនបោះបង់ទោះជាជួបឧបសគ្គរៀនសូត្រយកបទពិសោធន៍ពីអាត្មាមួយចំណែកអាចទទួលបានជោគជ័យបបិសោតដែលអាត្មាហេលឆ្លងមន្ត្រីគោចោបក៏អាត្មាធ្វើមន្ត្រីការិយាល័យអប់រំក៏អាត្មាធ្វើមន្ត្រីនៅក្នុងភឹកភានាយទាហានង៉ូ85កងឌីងលងវិញឧត្តមមានជ័យក៏អាត្មាធ្វើមន្ត្រីសង្ឃជាធម្មធោនៅក្នុងក្រុងស៊ីមរៀបក៏អាត្មាធ្វើសាស្ត្រាចារ្យក៏អាត្មាធ្វើគ្រូបង្រៀនក៏អាត្មាធ្វើអ្នកតស៊ូមតិក៏អាត្មាធ្វើអ្នកអយុបលក៏អាត្មាធ្វើដូច្នេះក្នុងវ័យចាប់ផ្ដើមធ្វើការពីអាយុ3មកដល់37គឺយើងរត់ថិតយើងផ្លាស់ប្ដូរឥរិយាបថផ្លាស់ប្ដូរបរិស្ថាននៃការងារដើម្បីក្រេបជញ្ជក់យកបទពិសោធន៍
ទុនទាំងអស់នេះទោះជាអ្នកណាខំកាត់ផ្លូវអ្នកណាខំបិទផ្លូវអ្នកណាខំប្រឹងប្រឆាំងក៏ទៅអត់រួចដែរពីព្រោះយើងមានទុនគ្រប់គ្រាន់ហើយយើងអាចដើរដោយខ្លួនយើងបានហើយចិនរិនពូអញ្ចឹងសូមចែករំលែកបទពិសោធន៍នៃការជួបជ័យដល់បងប្អូនយុវជនញាតិញោមដល់ទីក្រុងហ្វីឡាដែលផ្សាហើយត្រៀមចាំដឹកយាយតាណាដែលចង់ទៅចូលរួមធ្វើបាតកម្មប្រឆាំងជាមួយនឹងរបបផ្ដាច់ការក្រុងភ្នំពេញនៅថ្ងៃទី19ចេញពីមុខវត្តសូរិយារៀងសីម៉ោង6ព្រឹកម៉ោង7ព្រឹកចេញពីផ្លូវលេខ6មុខវត្តពុទ្ធរៀងសី South Philadelphia ឆ្ពោះទៅកាន់ទីក្រុង Washington DC សូមញាតិញោមកុំភ្លេចដាក់ខោអាវក្រាស់ដាក់ស្រោមដៃដាក់មួកដាក់ត្បៃជើងប៊ូដើម្បីទប់ទល់នឹងអាកាសធាតុដ៏ត្រជាក់នេះហើយយើងបន្តធ្វើដំណើរទៅមុខទៀតសូមកុំយល់ច្រឡំថាហ៊ុនសែនមានអវយវ័យគ្រប់យ៉ាងហើយមិនអាចប្រូបានមិនមែនទេយ៉ាងកេងសមុទយៈធម្មៀងនៃរូបធម្មៀងរឿងទាំងឡាយទាំងពួងមានកិរិយាកើតឡើងហើយជាប្រក្តីនិងរលត់ទៅវិញជាប្រក្តីបើមិនរលត់ដោយសារគេបណ្តេញរលត់ដោយសារជនរួមជាតិប្រុសស្រីរួមដៃគ្នាបណ្តេញទេក៏រលត់ដោយសារច្បាប់ធម្មជាតិដែរថ្ងៃណាមួយនឹងរលត់ដោយច្បាប់ធម្មជាតិបើយើងដេញមិនទាន់ពេលយកឧទាហរណ៍អ្នកល្បីគ្មានអ្នកណាល្បីជាងស្ដេចសេនុទេក្នុងសម័យសង្គមនារីយមថ្ងៃមួយរបបសេនុដួលបានដូច្នេះនេះជាបទពិសោធន៍ដួលបានដោយសារមានការឈោពីគ្រប់ជ្រុងនេះសង្គមកម្ពុជាឥឡូវសង្គមខ្មែរយើងប្រសងបានងើបខ្លះហើយតែនៅអ្នកបងើយកន្តើយសូមចាប់ផ្ដើមភ្នាក់រលឹកចូលរួមឡើងជាតិសាសន៍របស់យើងត្រូវការយើងហើយបើយើងម្នាក់ៗជាទុនជាបច្ច័យល្អជាពរុតល្អយើងនឹងអាចការពារជាតិយើងបានជួនបរទេស invader អ្នកឆ្លៀនពៀនទឹកដីរបស់យើងកំពុងតែមានបំណងរំលោភបំពានទឹកដីបង្កជាលោះផ្ទៃក្នុងជាតិយើងឲ្យយើងបាត់បង់ការតស៊ូបើយើងបោះបង់ការតស៊ូមិនព្រមចូលរួមទេយើងព្រមប្រគល់ប្រទេសអុយគីដោយស្ម័គ្រចិត្តហើយព្រោះយើងអត់តស៊ូចិនរិនពូចឹងចែករំលែកបទពិសោធន៍ប៉ុណ្ណេះចោះជូនដល់ញាតិញោមអាត្មានឹងធ្វើការងារផ្សេងសម្រាប់រាត្រីនេះមានប៉ុណ្ណឹងធ្វើបានកាមេរ៉ាដាក់ម៉ូដោយស្រួលជាបយ៉ាងស្អាតអត់មានបញ្ហាអត់បាក់មួនអត់បាក់ខ្វាយខ្វល់ត្រូវដកឌុយចេញដាក់ថងយាមមូលនេះចេញដាក់ថងយាមកតាជោគជ័យមិននៅលើសម្ភារៈល្អកតាជោគជ័យមិនមែនកើតក្នុងតកូនល្អកតាជោគជ័យមិនមែនមានអ្នកធំជួយជ្រោមជ្រែងកតាជោគជ័យមានជំហរក្នុងជីវិតផែនការជីវិតរស់មានវិន័យមានសីលធម៌បដិញ្ញាចិត្តមិនរៀងថយដើរទៅមុខមិនថយក្រោយតែបើត្រូវឈប់ឈប់ខ្លះចិនរិនពូអញ្ចឹងជាបទពិសោធន៍ដែលអាត្មាបានដើរឆ្លងកាត់មកជ័យរំលឹកប៉ុណ្ណេះខ្ញុំកណ្ដាលអាត្មាសូមនមស្ការលានឹងចិនរិនពូលា